ស្រស្ដីបងប្អូនមកមកហាត់អាណិលទេឬពេកអត់ច្នៃតែឥឡូវស្ប៉ារោខ្ញុំកែកស្លាប់អត់ហើយសើមិញវាលោតពេកដាក់នៅម៉ូតូហើយຕົកវានឹងកន្លែងមានមេឃស្រាងទៀតដល់ពេលឥឡូវដឹងមិនដឹងយើងឲ្យគេនេះបាត់ខ្លោចចិត្តទេអញ្ចឹងកំពុងវាអត់មានឈ្មោះផងយើងដាក់ឈ្មោះវាកែកឯងស្ងដៃលេងតែមើលវាឆ្លាប់វាហៅកើតហ្នឹងបងប្អូនទៅឆ្លាប់វាធ្លាក់មកខាងដល់កហ្នឹងសាំងចិត្តសាំងបានប្រហាត់អីធ្លាក់ឆ្លាប់ជាស្ថានភាពដែលជាលោកអាចទៅស្ថានភាពដែលជាស្ថានភាពលោកផ្សាយទៅដល់
ហើយមកមកទៀតអញ្ចឹង
មើលវាក្រោយវិញធ្លាក់ស្លាប់ឡាប់ធ្លាក់ចឹងមកខ្ញុំដាក់ឆ្នាំហ្នឹងមានប៉ារ៉ាមានឆ្នាំសាសឆ្នាំអីជាមួយគ្នាជាមួយចំណៃចាំមើលវាជាវិញវាអត់ទៅទុំទៅខ្ញុំឃើញធ្លាក់ហ្នឹងធ្លាក់រហូតដល់ជាវិញបាទចាំតាមដានអស់នេះបងប្អូន